ំពោះអ្នកមិនទាន់បាន Subscribe សូមចុចលើពាក្យ Subscribe ដើម្បីទទួលបានវីដេអូរាល់ថ្ងៃចំពោះទី14មិនបាច់ឈឺក្បាលចំពោះមនុស្សរមិលគុណនោះទេកាលពីពេលថ្មីថ្មីនេះខ្ញុំបានជួបអ្នកជំនាញនៅតេជសាម្នាក់គេកំពុងតែខឹងច្រឡោតតងតាងមានមនុស្សប្រាប់ខ្ញុំឲ្យដឹងពីរឿងនេះពីមុនមកហើយបន្ទាប់ពីជួបគេនឹងនិយាយរឿងនេះប្រាប់ខ្ញុំមិនលើសពី10នាទីទេគេធ្វើដូច្នោះមែនដើមហេតុនៃរឿងនេះកើតឡើងចាប់តាំងពី11ខែមុនហើយនោះតែគេនៅតែមិនបាត់ខឹងនៅឡើយពលគឺគេបានផ្ដល់ប្រាក់បន្ថែមថ្ងៃប៉ុនណូអែលដល់បុគ្គលិក34នាក់នៅទឹកប្រាក់ចំនួន 10,000 ដុល្លារនិងបើគិតជាមធ្យមទៅបាន300ដុល្លារក្នុងបណ្ដាបុគ្គលិកម្នាក់ម្នាក់ប៉ុន្តែពុំមាននរណាម្នាក់សម្ដែងការអរគុណដល់រូបគេឡើយខ្ញុំសោកស្ដាយណាស់គេសម្ដែងការទោសចិត្តមិនគួរឲ្យលុយពួកគេសោះសំបីតែមួយកាក់ក៏មិនគួរដែរខំជឿពលថាមនុស្សកំពុងតែខឹងនិងពោពេញទៅដោយថ្នាំពិសគឺជារឿងត្រឹមត្រូវណាស់បរិះម្នាក់នេះពោពេញទៅដោយថ្នាំពិសខ្ញុំអាណិតរូបគេជាខ្លាំងគេមានអាយុប្រមាណជា60ឆ្នាំហើយក្រុមហ៊ុនធានារ៉ាប់រងជីវិតបានធ្វើការប្រមាលឃើញថាជាមធ្យមមនុស្សចំណាស់នេះនឹងមានជីវិតរស់នៅបានដល់80ឆ្នាំបានត្រឹមតែជាង 2/3 បន្តិចបន្តួចប៉ុណ្ណោះនោះមានន័យថាបើបរិះម្នាក់នេះមានសំណាងល្អគេនឹងអាចមានជីវិតបន្តរហូតដល់ទៅ14ឬ15ឆ្នាំទៀតតែការដែលគេបំផ្លាញពេលវេលាចិត្ត1ឆ្នាំនៃពេលវេលាដែលខ្លួននៅសេសសល់បន្តិចបន្តួចដោយក្តីខឹងសម្បាគំនុំគុំគួនទៅលើរឿងដែលកន្លងផុតមកហើយនោះវាធ្វើឲ្យខ្ញុំអត់ទ្រាំមិនអាណិតគេមិនបានទន្ទឹមនឹងធ្វើឲ្យខ្លួនឯងធ្លាក់ចូលទៅក្នុងក្តីខឹងសម្បាតូចចិត្តតូចថ្លើមគេគួរតែសួរខ្លួនឯងថាហេតុអ្វីបានជាខ្លួនមិនបានទទួលការអរគុណពីបុគ្គលិកដូច្នោះគេអាចផ្ដល់ប្រាក់ខែឲ្យបុគ្គលិកតិចតួចពេកធ្វើឲ្យបុគ្គលិកគិតថាប្រាក់បន្ថែមនេះពុំមែនជាប្រាក់រង្វាន់ថ្ងៃប៉ុណ្ណោះអីឡូវទេតែវាគឺជាប្រាក់ដែលពួកគេសំតែនឹងទទួលបានប៉ុណ្ណោះឬអាចមកពីគេពូកែរអ៊ូរទាំស្ដីបន្ទោសពុំមានភាពស្និទ្ធស្នាលជាមួយបុគ្គលិកទើបគ្មានណាមកក្បែរនឹងអរគុណដល់គេឬបុគ្គលិកអាចយល់ឃើញថាប្រាក់បន្ថែមដែលគេផ្ដល់ឲ្យនោះបើមិនចំណាយមកលើរូបគេទេវាក៏នឹងជាប់ពន្ធចំណូលកម្រិតខ្ពស់ក៏មានដែរទើបគេព្រមចំណាយបែបនេះជួនកាលអាចមកពីគេជាប្រភេទមនុស្សអាត្មានិយមមនុស្សអន់ចរិតខ្វះសុជីវធម៌ឬបែបនេះបែបនោះខ្ញុំមិនអាចដឹងលើសពីលោកអ្នកទេខ្ញុំគ្រាន់តែដឹងបានពីបណ្ឌិតសាមូអែលចនសានពោលថាភាពកតញ្ញូគឺជាអ្វីដែលកើតមកពីបុគ្គលមានកម្រិតវប្បធម៌ខ្ពស់អ្នកមិនអាចរកបានពីក្រុមមនុស្សសន្តានព្រៃផ្សាយបានទេអ្វីដែលខ្ញុំចង់និយាយមកនេះគឺបរិះម្នាក់នោះមានការយល់ច្រឡំយ៉ាងធ្ងន់ធ្ងរពីក្តីរំពឹងចង់បានការដឹងគុណគេស្គាល់ពីរឿងមនុស្សតែពេកហើយបើលោកអ្នកជួយជីវិតនរណាម្នាក់តើលោកអ្នករំពឹងចង់បានសកុនពីគេដែរឬទេលោកអ្នកពិតជាចង់បានតែសម្រាប់សាមូអែលឡៃបូវិចនោះគឺជារឿងមួយដល់ឡៃមុនពេលឡើងមកធ្វើជាចៅក្រមគេធ្លាប់ធ្វើជាមេធាវីក្នុងករណីរឿងក្តីដ៏ល្បីល្បាញមួយជួយជីវិតមនុស្សបានចំនួន78នាក់ឲ្យរួចផុតពីកៅអីអគិសនីសូមលោកអ្នកគិតទៅមើលថាក្នុងបណ្ដាមនុស្សទាំងអស់នោះតើមានមនុស្សប៉ុន្មាននាក់ដែលបានពោលពីអរគុណដល់សាមួយអាវឬផ្ញើកាតជូនពរនៅថ្ងៃបុណ្យណូអែលដល់គេសូមសាក់ទាយល្មើប៉ិតហើយសូម្បីតែម្នាក់ក៏គ្មានដែរព្រះយេស៊ូវព្យាបាលមនុស្សឲ្យជាសះស្បើយបាន10នាក់ពីជំងឺឃ្លងនៅក្នុងរសៀលថ្ងៃមួយតើពួកអ្នកកើតឃ្លងទាំងនោះអរគុណព្រះអង្គបានប៉ុន្មានអ្នកគឺមានតែម្នាក់គត់ប៉ុណ្ណោះតាមកំណត់ត្រារបស់អង្គបព្វជិតសាំងលោកបានពោលថាព្រះយេស៊ូវទ្រង់បែរប្រភាកទៅរកសាវកទាំងឡាយសួរថា9អ្នកទៀតនៅឯណាទើបដឹងថាអ្នកទាំង9នោះកិច្ចខ្លួនបាត់អស់ហើយពួកគេបាត់មុខទាំងមិនបានពោលពីអរគុណអ្វីឡើយខ្ញុំសូមសួរថាហេតុអ្វីក៏លោកអ្នករូបខ្ញុំឬអ្នកជំនួញស្រុកតេជសាសនេះចង់មករំពឹងឲ្យគេអរគុណពីទង្វើរបស់ខ្លួនដើម្បីអ្វីព្រោះបើប្រៀបទៅនឹងទង្វើរបស់ព្រះយេស៊ូវដែលព្យាបាលមនុស្សខ្លួនឲ្យជាសះស្បើយនោះអ្វីដែលគេធ្វើនេះគ្រាន់តែជារឿងតូចតាចប៉ុណ្ណោះនោះបើនិយាយពីរឿងលុយកាក់គឺកាន់តែអាក្រក់យកល្អគួរកុំរំពឹងទៀមទាឲ្យគេដឹងគុណធ្វើអ្វីឆាតស្វាបនិយាយឲ្យខ្ញុំស្រាប់ថាមានពេលមួយគេធ្លាប់ជួយអ្នកកាន់លុយរបស់ធនាគារមួយដែលខ្ចីលុយគាត់យកទៅទិញភាគហ៊ុនស្វាបដាក់លុយរបស់ខ្លួនបង្គ្រប់នៅក្នុងបញ្ជីឲ្យបរិះនោះលោកអ្នកមកជាគិតថាបរិះនោះពិតជាអរគុណគាត់ខ្លាំងណាស់មែនហើយគេអរគុណតែអរគុណបានតែមួយផ្លែតប៉ុណ្ណោះក្រោយពីនោះមកបរិះនោះបានឆ្មៃចេះដៀលឆ្វាបសពបែបយ៉ាង
បើលោកអ្នកឲ្យលុយទៅសាច់ញាតិរបស់ខ្លួន1លានដុល្លារតើលោកអ្នករំពឹងថានឹងទទួលបានការដឹងគុណពីគេដែរឬទេមហាសេដ្ឋី Andrew Carnegie ដែលបានចែកឋានទៅហើយធ្លាប់ឲ្យលុយទៅកាន់សាច់ញាតិ1លានដុល្លាររួចមកហើយតែគួរឲ្យស្ដាយណាស់ដែលគាត់ឆាប់ស្លាប់ពេកបើគាត់អាចងើបពីរណ្ដៅស្អប់មកវិញក្រោយពីនោះមិនតិចគាត់ច្បាស់ជាភ្ញាក់ផ្អើលលោតកញ្ចាញ់ចេកដែលឃើញសាច់ញាតិនោះកំពុងជេរប្រតិចប្រាសាគាត់ដែលឲ្យលុយគេត្រឹមតែ1លានតើព្រោះអ្វីទៅព្រោះសាច់ញាតិម្នាក់នោះខឹងថាបើយកទៅបរិច្ចាគមនុស្សធម៌អាតាកញ្ចាស់ Andrew វាធ្វើដល់ទៅ365លានតែបែរជាឲ្យអញបានត្រឹមតែកាក់សំណល់1លានប៉ុណ្ណោះនេះជាភាសាដែលគេនិយាយវាជារឿងធម្មតាធម្មជាតិមនុស្សគឺវាដូចនេះมันអាចផ្លាស់ប្ដូរជាអ្វីបានទេហេតុនេះសូមលោកអ្នកកំសោកស្ដាយកាលបើមានមនុស្សរមិលគុណហើយត្រូវចាត់ទុកថាវាជារឿងធម្មតាទៅចោះសូមទទួលស្គាល់អំពីធម្មជាតិមនុស្សឲ្យដូចដែល Marcus Aurelius អធិរាជដ៏ឆ្លាតវៃរ៉ូម៉ាំងធ្លាប់ទទួលស្គាល់មកហើយថ្ងៃមួយព្រះអង្គបានធ្វើកំណត់ត្រាប្រចាំថ្ងៃថាថ្ងៃនេះយើងបានជួបនឹងពួកអ្នកដែលនិយាយច្រើនពួកមនុស្សដែលសុទ្ធតែពួកអាត្មានិយមពួកអ្នកដែលចូលចិត្តអួតអាងពីគុណសម្បត្តិដ៏វិសេសរបស់ខ្លួននិងអ្នកដែលគួរឲ្យធុញទ្រាន់គ្មានអ្វីចម្លែកឡើយយើងដឹងច្បាស់មកហើយថាលោកនេះមិនអាចអស់មនុស្សប្រភេទនេះទេគឺជាហេតុផលគួរឲ្យចង់ស្ដាប់ណាស់ពិតមែនទេលោកអ្នកតើនឹងមានប្រយោជន៍អ្វីដែលលោកអ្នកនឹងរូបខ្ញុំត្រូវមករំពឹងចង់បានក្តីកតញ្ញូដឹងគុណការបើកំហុសទាំងនេះវាអាស្រ័យទៅលើធម្មជាតិរបស់មនុស្សឬវាជារឿងធម្មជាតិដែលមនុស្សតែងតែប្រងើយកន្តើយនឹងគុណបុណ្យរបស់អ្នកដទៃនោះមជ្ឈបាយដ៏ល្អមានតែកុំរំពឹងថានឹងបានទទួលការតបស្នងសងគុណពីអ្នកដែលយើងជួយនោះធ្វើអ្វីកាលបើយើងត្រៀមចិត្តដូច្នេះបានហើយយើងនឹងមិនកើតទុកអ្វីកាលបើគ្មានការតបស្នងនោះហើយបើចៃដន្យបែរជាបានទទួលយើងក៏នឹងទទួលបានក្តីសោមនស្សរីករាយជាងការដែលយើងខំរំពឹងទុកពីមុនទៅទៀតចំណុចសំខាន់ដំបូងក្នុងចម្ពោះនេះដែលខ្ញុំរំពឹងឲ្យលោកអ្នកស្វែងយល់គឺវាជារឿងធម្មជាតិដែលមនុស្សតែងតែភ្លេចសងគុណហេតុនេះបើយើងរំពឹងខ្លាំងហួសហេតុថានឹងទទួលការតបស្នងសងគុណនោះមានន័យថាយើងកំពុងតែនាំខ្លួនឲ្យដើរទៅរកការឈឺចាប់ដ៏ធ្ងន់ធ្ងរហើយខ្ញុំស្គាល់ស្ត្រីចំណាស់ម្នាក់នៅញូវយ៉កដែលចូលចិត្តរអ៊ូរទាំអំពីភាពស្រងេះស្រងោចរបស់ខ្លួនដោយសារតែក្មួយស្រីនាំគ្នាបោះបង់ចោលគ្មាននរណាមកអើតអ្វីសោះពេលជួបសន្ទនាជាមួយនរណាគាត់តែងតែនិយាយរាប់ម៉ោងឲ្យគេស្ដាប់ថាគាត់ធ្លាប់ចិញ្ចឹមក្មួយទាំងពីរតាំងពីតូចក្រូចឆ្មាមករងការលំបាកអ្វីខ្លះគាត់មើលថែរក្សាពេលនាងចេញកញ្ជ្រឹលកោតស្រឡាតែននិងក្អកមន់គាត់ជួយខ្ចង់ប្រាំក្មួយម្នាក់ឲ្យរៀនសូត្រតាល់តែចប់ឯម្នាក់ទៀតឲ្យនៅជាមួយទើបតែបែកនៅពេលរៀបការរួចពីដំបូងដំបូងក្មួយទាំងពីរតែងតែមករកគាត់ជាប្រចាំតែគ្រាន់តែធ្វើបង្គ្រប់កិច្ចប៉ុណ្ណោះដោយសារតែខានមិនបានព្រោះឲ្យតែមកជួបពេលណាក្មួយស្រីទាំងពីរត្រូវអង្គុយរាប់ម៉ោងដើម្បីស្ដាប់គាត់ទេសនានិងស្រីបន្ទោសពីនេះពីនោះសពបែបយ៉ាងព្រមទាំងពាក្យរអ៊ូរទាំតូចចិត្តតូចខ្លាំមិនចេះចប់មិនចេះហើយលុះក្រោយមកក្មួយស្រីទាំងពីរក៏ឈប់មកសួរសុខទុក្ខទៀតព្រោះតែធុញទ្រាន់នឹងការមកទ្រាំស្ដាប់ពាក្យសម្ដីដែលគួរឲ្យរំខានរបស់គាត់ហេតុនេះទើបស្ត្រីចំណាស់ទាំងនោះកើតជំងឺបេះដូងដោយបច្ចុប្បន្ននេះពេទ្យប្រាប់ថាសរសៃប្រសាទបេះដូងពីការព្រោះតែបេះដូងប្រឹងលោតហួសកម្រិតហើយប្រាប់ថាมันអាចរក្សាដោយថ្នាំបានទេព្រោះវាជារឿងតាក់ទើបនឹងផ្លូវចិត្តអ្វីដែលស្ត្រីចំណាស់ចង់បានពីក្មួយស្រីទាំងពីរគឺក្តីស្រឡាញ់និងការយកចិត្តទុកដាក់តែគាត់បែរជាហៅថាការដឹងគុណទៅវិញគាត់មិនដឹងថាការគៀបសង្កត់ដើម្បីទទួលបានភាពកតញ្ញូនិងក្តីស្រឡាញ់ដោយយល់ថាវាជារឿងចាំបាច់ត្រូវតែជំរះបំណុលនេះគឺជារឿងដែលគ្មានបានផលអ្វីនោះទេមានស្ត្រីដតីទៀតរាប់ម៉ឺនរាប់សែនដែលស្ថិតក្រោមករណីដូចស្ត្រីនេះពោលគឺឈឺចាប់ដោយសារតែកង្វះខាតក្តីកតញ្ញូរបស់កូនចៅទុកឲ្យជីវិតទទួលរងនូវភាពឯកោគ្មានអ្នកណាអើពើស្ត្រីទាំងនោះសុទ្ធតែចង់បានក្តីស្រឡាញ់ពីកូនចៅដូចគ្នាលើលោកនេះមានមជ្ឈបាយតែមួយគត់ប៉ុណ្ណោះដែលស្ត្រីទាំងនោះអាចទទួលបានក្តីស្រឡាញ់សមតាមបំណងប្រាថ្នាគឺឈប់ទាមទារឬរំលឹកកកាយឲ្យកូនចៅមកស្រឡាញ់ខ្លួនតែត្រូវផ្សព្វផ្សាយបញ្ចេញក្តីស្រឡាញ់ទៅឲ្យអ្នកដទៃដោយមិនរំពឹងផលតបស្នងទើបជាការល្អលោកអ្នកអាចគិតថានេះគឺជាឧត្តមគតិគ្រាន់តែឲ្យល្អមើលប៉ុណ្ណោះគ្មានណាអាចធ្វើបានឬគ្រាន់តែជាការស្រមើស្រមៃទីដឹងមិនមែនទេវាមានហេតុផលជាក់លាក់ណាស់ការធ្វើបែបនេះគឺជាវិធីដ៏ល្អវិសេសដែលអាចនាំមកនូវក្តីដែលយើងតែងតែប្រាថ្នាគ្រប់គ្រប់គ្នានោះឯងខ្ញុំដឹងច្បាស់
ខ្ញុំធ្លាប់ជួបមកហើយក្នុងគ្រួសាររបស់ខ្ញុំលោកឪពុកនិងអ្នកម្ដាយរបស់ខ្ញុំតែងតែប្រកាន់យ៉ាងខ្ជាប់ខ្ជួនជារៀងរហូតមកថាការជួយជឿឆ្លាលអ្នកដទៃគឺជារឿងគួរឲ្យសោមនស្សរីករាយប្រកបដោយមោទនភាពយ៉ាងខ្លាំងបំផុតគ្រួសាររបស់យើងក្រីក្រជំពាក់បំណុលគេដោះមិនរួចនៅឡើយតែទោះជាបែបនេះក៏ដោយលោកឪពុកអ្នកម្ដាយតែងតែបញ្ជូនប្រាក់ឧបត្ថម្ភទៅមណ្ឌលចិញ្ចឹមក្មេងកំព្រាជារៀងរាល់ឆ្នាំជាមណ្ឌលចិញ្ចឹមក្មេងកំព្រារបស់លទ្ធិគ្រីស្ទៀននៅស្រុក Council Bluffs រដ្ឋ Iowa លោកឪពុកអ្នកម្ដាយមិនធ្លាប់ទៅលេងមណ្ឌលក្មេងកំព្រានេះហើយក៏គ្មាននរណាធ្លាប់មកថ្លែងអំណរគុណចំពោះការបរិច្ចាគនេះដែរក្រៅតែពីសម្បត្តិប៉ុណ្ណោះតែលោកឪពុកអ្នកម្ដាយក៏ទទួលបានក្តីមោទនៈសោមនស្សដ៏ជ្រាលជ្រៅពីការដែលបានជួយក្មេងកំព្រានេះរួចទៅហើយគឺការជួយដែលមិនរំពឹងផលតបស្នងនេះឯងក្រោយពីខ្ញុំចាក់ចាញ់ពីផ្ទះមកក្នុងទេសកាលប៊ុនណូអែលខ្ញុំបានផ្ញើប្រាក់មួយចំនួនទៅឲ្យលោកឪពុកអ្នកម្ដាយជាប្រចាំព្រមទាំងសរសេរលិខិតប្រាប់ឲ្យគាត់ដល់ចាយវាយសบายខ្លះទៅតែគាត់មិនសូវធ្វើតាមទេពេលដែលខ្ញុំមកសួរសុខទុក្ខគាត់មុនថ្ងៃគ្រីស្មាស់ពី3ថ្ងៃលោកឪពុកប្រាប់ថាគាត់ទិញប្រេងកាតនិងម្ហូបអាហារឲ្យទៅស្ត្រីមេម៉ាយប្តីស្លាប់ម្នាក់នៅក្នុងស្រុកនេះគាត់មានកូនក្នុងបន្ទុកជាច្រើនគ្មានប្រាក់ទិញម្ហូបអាហារនិងប្រេងកាតបានទេនោះគឺជាមោទនភាពខ្លាំងណាស់ដែលលោកឪពុកអ្នកម្ដាយបានផ្ដល់អំណោយដល់អ្នកក្រីក្របែបនេះគឺជាការផ្ដល់ឲ្យដោយមិនរំពឹងផលអ្វីត្រឡប់មកវិញឡើយខ្ញុំគិតថាលោកឪពុកប្រហែលជាចង់ដូចអារីស្តូតហើយមើលទៅគាត់ស័ក្តិសមបំផុតថាជាមនុស្សដែលបានទទួលក្តីសុខអារីស្តូតពោលថាមនុស្សជាគំរូដ៏ល្អវិសេសសម្រាប់អ្នកដទៃគឺជាអ្នកដែលរីករាយបំពេញប្រយោជន៍ដល់អ្នកដទៃហើយតែងតែរៀបខ្លួនកាលបើអ្នកដទៃផ្ដល់ផលប្រយោជន៍ដល់ខ្លួនអ្វីទាំងនេះក៏ព្រោះតែការផ្ដល់ក្តីមេត្តាករុណាដល់អ្នកដទៃគឺជាវត្ថុបំណងដ៏ខ្ពង់ខ្ពស់ដែលការទទួលយកក្តីមេត្តាករុណាគឺជានិមិត្តរូបនៃភាពអបអរប្រការសំខាន់ទី2នៃជំពូកនេះជាវត្ថុបំណងរបស់ខ្ញុំដែលចង់ឲ្យលោកអ្នកស្វែងយល់គឺបើសិនយើងប្រាថ្នាចង់បានសេចក្តីសុខចូលឈប់គិតពីរឿងកតញ្ញូឬអកតញ្ញូទៀតទៅហើយត្រូវចេះជួយយកអាសាអ្នកដទៃដោយចាត់ទុកថានេះគឺជាក្តីមោទនៈសោមនស្សដោយការបានជួយយកអាសានោះអស់រយៈពេលរាប់ម៉ឺនឆ្នាំមកហើយដែលឪពុកម្ដាយទូទៅបានសម្ដែងការខឹងសម្បាចំពោះភាពអកតញ្ញូរបស់កូនចៅរបស់ខ្លួនសូម្បីតែសៀកស្ពៀក៏ធ្លាប់សរសេរក្នុងរឿងប្រជាលេអាដែលព្រះអង្គទ្រង់លួនព្រះអោថាការមានកូនអកតញ្ញូគឺជារឿងឈឺចាប់លើសពីពោះចាប់ទៅទៀតតើកូនកតញ្ញូនឹងឪពុកម្ដាយដូចម្ដេចបើយើងមិនព្រមប្រដៅប្រដៅទេនោះភាពអកតញ្ញូគឺជាសភាវៈកតិរបស់មនុស្សប្រៀបដូចជាស្មៅដុះតាមធម្មជាតិដូច្នោះហើយភាពកតញ្ញូប្រៀបដូចជាដើមកុលាបដែលទម្រាំតែបានចេញផ្កាល្អស្រស់លុះត្រាតែយើងដាំថែទាំស្រោចទឹកស្រឡាញ់នឹងការពារផងដែរបើកូនរបស់លោកអ្នកមិនចេះតបស្នងគុណបុណ្យតើអ្នកណាដែលសមតែនឹងទទួលទោសគឺរូបយើងនេះឯងបើយើងមិនចេះអប់រំកូនចៅឲ្យចេះដឹងគុណអ្នកដទៃតើមានអ្វីរំពឹងនឹងឲ្យកូនចៅមកដឹងគុណរូបយើងនោះខ្ញុំស្គាល់បរិសម្នាក់នៅឈីកាហ្គោដែលមានរឿងត្រូវដោះស្រាយទុកវិបត្តិអំពីការមិនដឹងគុណរបស់កូនចៅចុងទាំងពីរបរិសនោះខិតខំធ្វើការបែកញើសហូរញើសក្នុងរោងចក្រផលិតកេះខ្ចប់ទំនិញដែលទទួលកម្រៃមិនសូវលើសពី40ដុល្លារទេក្នុងមួយសប្តាហ៍គេរៀបការជាមួយមេម៉ាយប្តីស្លាប់មានកូនជំទង់2នាក់ជាប់ជាមួយតែរៀននោះអង្គរឲ្យគេចងការប្រាក់យកមកឧបត្ថម្ភកូនកូនទាំងពីរឲ្យបានចូលរៀនមហាវិទ្យាល័យគេក៏ព្រមធ្វើតាមចំណូល40ដុល្លារនេះតម្រូវឲ្យគេចាយវាយទៅលើម្ហូបអាហារថ្លៃឈ្នួលផ្ទះទឹកភ្លើងសំពត់អាវរួមទាំងសងបណ្ដាក់ទៅលើប្រាក់ចងការនោះផងគេមួយក្បាលអត់ទ្រាំតស៊ូនឹងការលំបាកនេះអស់រយៈពេល4ឆ្នាំដែលគ្មានមាត់មួយឫសឡើយតើគេបានទទួលការអរគុណពីកូនចុងឬភរិយារបស់គេដែរឬទេអត់ទេភរិយាចាត់ទុកថានេះគឺជាទួនាទីរបស់គេហើយកូនទាំងពីរក៏គិតដូចគ្នាដែរប្រពន្ធកូនមិនបានគិតថាពួកគេជំពាក់គុណអ្វីឡើយសូម្បីតែអរគុណបន្តិចក៏គ្មានដែរតើត្រូវបន្ទោសអ្នកណាក្មេងជំទង់ទាំងពីរនោះឬត្រូវហើយតែម្ដាយរបស់ក្មេងទើបជាអ្នកដែលគួរឲ្យបន្ទោសខ្លាំងជាងគេព្រោះនាងគិតថាកូនរបស់ខ្លួននឹងរងក្តីអាម៉ាស់បើនាងបណ្ដោះបណ្ដាលការដឹងគុណរបស់ប្តីក្រោយទៅលើកូនរបស់ខ្លួននាងមិនចង់ឲ្យកូនរបស់ខ្លួនត្រូវព្រួយបារម្ភពីរឿងជំពាក់គុណណានាងមិនដែលមានចិត្តចង់និយាយប្រាប់កូនអំពីរឿងនេះទេទន្ទឹមនឹងគួរតែនិយាយថាឪពុកចុងរបស់ឯងបានខិតខំពុះពៀរឲ្យពួកឯងរៀនតល់ទៅចប់តែនាងបែរជានិយាយថានេះគ្រាន់តែជាការទំនប់បំរុងបន្តិចបន្តួចរបស់ឪពុកចុងឯងប៉ុណ្ណោះនាងគិតតែពីរឿងមិនត្រូវឲ្យកូនគិតខ្វល់ខ្វាយនឹងសងគុណណាតែតាមការពិត
นิงบานบันดอกเลือดจัดดอกครุฑนาตะเลือกโกนดาลธาโลกนี้จงเปียกุนปุกเกหรือชีวิตนาลอระบกเกได้โลกนี้บานประดอกกำนัดดอกเกไอประตายกุมนัดดอกครุฑนาในไอเติบโกนระบกเนียงเกยมันล้อมประเทาไก่ระบกลวนนกที่บมพอดเกยกระเทาเทาไก่ประดังจับบรรจุกบเตยส้มคอมเพลทางโกนระบกยืนนังเต้าชีอย่างนะคือใส่ตะเลือกยืนสละชนะใหญ่เกยเต้าชีแบบหนุกขยมส้มเลือกตีห้อปีโอนใส่ระบกมาได้ขยมมันเนี่ยเนมิงวิโยลาอเล็กซานเดอร์พลาวมินิฮัลล่าฮาเวสโรมินิโพลิสได้รับท่าชื่อกลุ่มรูดอลออวิเซในสตรีเดรุยพอดปีการลงบ่ายอันเป็นเรื่องเต้าคอลควายในการดังคนหรือมันดังคนระบบคนจ่ายการปีนู่นเขมิงเนมิงบ้านนอมหลงเย่ออยเมอร์เนื้อดังแจ้งมวยดอยกรุบสลังนังท้ายตอมยางหล่อให้ก่อนก็ยกมาได้เขมิงเมาเฉียนจ้ำโดยมาได้บังการระบบคลุ้นได้ខ្ញុំអាចបិទភ្នែកនឹកឃើញទៅដល់រូបភាពលោកយាយទាំងពីរអង្គុយអាំងភ្លើងនៅនឹងផ្ទះស្រុកស្រែរបស់អ្នកមីងវីយ៉ូឡាតើលោកអ្នកចង់ដឹងទេដូនចាស់ទាំងពីរបង្កការលំបាកដល់អ្នកមីងខ្លះដែរឬទេមានខ្លះខ្លះដែរហើយញឹកញាប់ទៀតផងតើអ្នកមីងធ្វើដូចមិនដឹងគាត់ស្រឡាញ់ដូនចាស់ទាំងពីរបណ្ដោយតាមចិត្តគ្រប់បែបយ៉ាងហើយមើលថែទាំឲ្យមានសេចក្តីសុខសប្បាយទៀតដូចជានៅផ្ទះខ្លួនឯងដូច្នោះក្រៅពីនេះអ្នកមីងនៅមានកូន6នាក់ថែមទៀតតែអ្នកមីងនៅតែយល់ថានេះជាកុសលផលបុណ្យដ៏ធំធេងនឹងជាក្តីសុខរកអ្វីប្រៀបគ្មានតែបានយកជាដូនទាំងពីរមកនៅជាមួយមិនចាត់ទុកថាជារឿងលំបាកលំបិនតែគាត់គិតថាជារឿងធម្មតាដែលត្រូវតបស្នងសងគុណដល់អ្នកផ្ដល់កំណើតរបស់ខ្លួននិងស្វាមីបច្ចុប្បន្ននេះអ្នកមីងជាមេម៉ាយប្តីស្លាប់អស់រយៈពេល20ឆ្នាំមកហើយឯកូនក៏មានគ្រួសារ5នាក់បែកចេញទៅរស់នៅទីផ្សេងផ្សេងគ្នាកូនរបស់អ្នកមីងស្រឡាញ់គ្រប់គាត់គ្រប់គ្រប់គ្នាស្រឡាញ់ដែលគ្មានថ្ងៃរសារពួកគេគ្រប់រូបចង់រស់ក្បែរអ្នកមីងហើយចង់ឲ្យអ្នកមីងទៅរស់នៅជាមួយគេនោះគឺជាសេចក្តីកតញ្ញូរបស់កូនគ្រប់គ្រប់គ្នាកាលពីក្មេងពួកគេបានទទួលក្តីស្រឡាញ់និងក្តីមេត្តាករណាដ៏ខ្ពង់ខ្ពស់បំផុតអំពីអ្នកមីងដោយហេតុនេះទើបគ្មានអ្វីចម្លែកទេដែលក្តីស្រឡាញ់នឹងអំពើល្អរបស់អ្នកមីងដែលមានចំពោះកូននិងចំពោះអ្នកដតីហើយក្តីស្រឡាញ់នឹងអំពើល្អទាំងនោះក៏តបស្នងមកវិញសងគុណអ្នកមីងក្នុងវ័យចរាសូមចងចាំថាបើនឹងអប់រំប្រដៅប្រដៅកូនឲ្យមានក្តីកតញ្ញូចំពោះអ្នកដតីសូមកុំភ្លេចថាក្មេងមានត្រចៀកធំណាស់ហើយគេកំពុងតែស្ដាប់ថាចាស់ចាស់និយាយពីអ្វីហើយនេះបើទទួលអំណោយពីអ្នកដតីដែលយើងចាត់ទុកថាវាជារបស់អន់តូចតាសូមកុំនិយាយរឿងនេះឲ្យក្មេងឮសូមនិយាយថាមើលចុះមើលក្រណាត់ជូតចានដែលនាងស៊ូយកមកធ្វើជាកាដូថ្ងៃបុណ្យណូអែលនេះចុះវាដេរដោយខ្លួនឯងគ្មានខាតលុយអ្វីមួយកាក់ទេពាក្យសម្ដីនេះសម្រាប់យើងគឺជារឿងតូចតាចមែនតែសម្រាប់ក្មេងដែលកំពុងស្ដាប់គេមិនបានគិតដូចយើងទេទន្ទឹមនឹងនិយាយបែបនោះយើងគួរតែនិយាយថាអឺនាងស៊ូខំចំណាយពេលវេលារាប់ម៉ោងទ្រាំតែបានក្រណាត់ជូតចានផ្ញើមកធ្វើជាកាដូក្នុងថ្ងៃនោះអាចនេះអាចដែរទេម៉ែនឹងសរសេរសម្បុតផ្ញើទៅអរគុណនឹងវាឥឡូវនេះហើយការពោលបែបនេះគឺជាការជួយបណ្ដោះនិស្ស័យលើកសរសើរនិងរំលឹកគុណអ្នកដតីឲ្យជ្រួតជ្រាបនៅក្នុងចិត្តគំនិតរបស់ក្មេងទាំងមិនដឹងខ្លួនដើម្បីជៀសវាងពីការខឹងសម្បានៃការព្រួយបារម្ភពីការសងគុណសូមចងចាំគោលការណ៍ដូចខាងក្រោម1ទន្ទឹមនឹងត្រូវកង្វល់ពីការឲ្យអ្នកដតីតបស្នងសងគុណពីអ្វីដែលយើងបានធ្វើទៅលើគេយើងគ្រាន់តែរំពឹងបន្តិចបន្តួចប៉ុណ្ណោះបានហើយសូមកុំភ្លេចថាព្រះយេស៊ូវព្យាបាលអ្នកកើតខ្លួនឲ្យជាសះស្បើយបាន10អ្នកក្នុងមួយថ្ងៃតែមានតែម្នាក់ប៉ុណ្ណោះដែលបានពោលពាក្យអរគុណចំពោះព្រះអង្គដូច្នេះសូមកុំរំពឹងបន់គុណលើសពីព្រះអង្គធ្វើអ្វីពីសូមលោកអ្នកចងចាំថាមជ្ឈបាយតែមួយដែលធ្វើឲ្យមានសេចក្តីសុខគឺយើងមិនត្រូវរំពឹងចង់បានការតបស្នងសងគុណពីអ្នកដតីធ្វើអ្វីទេតែគួរតែគិតថាអ្វីដែលយើងបានជួយទៅនោះរាប់ថាជាអំពើបុណ្យជាទីសោមនស្សមោទនៈរួចទៅហើយ3យើងគួរយល់ដឹងថាភាពកតញ្ញូគឺជានិស្ស័យដែលអាចបណ្ដុះបានហេតុនេះបើចង់ឲ្យកូនចៅរបស់យើងចេះដឹងគុណមានកតញ្ញូយើងត្រូវតែបណ្ដុះឲ្យគេរៀនស្គាល់និងតបស្នងសងគុណបុណ្យអ្នកដតីជាមុនសូមរង់ចាំស្ដាប់ភាគបន្ត